So today they have one egg. Taking pictures of his chickens. So they always sleep on the tree. មានតលុយចាក់សាំងនំកូនមកសាលារៀនតែខ្ញុំអត់មានមហោបទេតែថ្ងៃនេះខ្ញុំមានមហោបខ្ញុំមានកោហូប These are Cambodia, right? Why? It's dry. Why? That's you. Okay, I don't know what happened then. But this is how I knew if electricity went off. Camera in the kitchen. COVID hit in March. It started in February, and the number of people at Starry Anchor were mostly Chinese. I think like 70% of their customers, their guests, were Chinese. Excuse me. So then all of a sudden, there were no customers. So they all had to find something to do, and they couldn't just be my guide. So Boren also was my little brother, and he had gone to culinary school, so he was a chef. And in the past, he would come and he would do laundry and cook me something fancy. He made when my brother came with his group one time, he made a big fancy dinner for us and so forth. And then he was working at one of the restaurants downtown when that closed. So I knew he needed a job, and I said, hey, can you cook for some of my boys? So he came over. So then I hired him, and he started out by cooking 2 meals a week for them. And when we first started, I think we had 12. That there were 14. Out of the 14, 3 had gone back to their homeland, but the other 11 or 12, and I think we went up to 12, would come twice a week for food. But then they needed more, so Boren said, I can do 5 days a week. It's going to cost a little bit more, but we can, I can stretch, I can cook. And so the first times we went to macro, and macro's expensive, but we got really good. But then he changed over, and he goes every morning now. He's got markets that he goes to. So we're buying local produce, local fish, local chicken. This no, one? the cauliflower. Oh, yeah. Anh ấy bọc khoai rồi mình đi. Tà lai trong.
like 5 for 19 people. Is this bitter? Yeah, it's a bitter. There's a vegetable in Okinawa called Goya Yeah. that looks kind of like that. This one I did on the Saturday. I start Oh, you with stuffed it? yeah. That's I the start. Bạn Dạ. thả đúng. Lúc vô đôi anh đi ăn ban này. យន់នេះយន់នេះបានមកយកពងឯង Trong phàm mà hào rồi bạn Bà. đi kiếm bạn. ទៅសូមជួយយួនតិចអូមកយក4គីឡូ Bọn nó đặt cái túi ao gì. Bà. When you do chickens, how many chicken do you usually buy for one day? 3? 4 4? Yeah, normally we make four chicken, but sometimes 5 kilo or sometimes 4 kilo and half or something. Yeah. Cái này này, vô 4. Yeah. Yes, rồi. Chicken legs. The chicken bone, the And chicken. then bone chicken Yeah, over there, yeah. and then Chick- you chick- can get yeah, chicken feet, yeah, and chicken liver. And chicken liver. And Yeah. Rick, this is for you. Yeah, lots of good stuff. And then we got the lady over here. Yeah. Kind of the, oh. And Oh, yeah. yeah, and also close with your house from your house, but a bit spicy. Open the door. Yeah, go on. What goes on? It's a bit heavy. Oh, you already made one. Yeah. Hiya, Dave. Work with now. And then Boren graduated from culinary school, so he offered to cook, and he would come to my old house, and when he did laundry, he would make food for me. And when I had my brother's group came, his charity group came, so he fixed dinner, he fixed many dinners, so I knew he was a really good cook. So then when everything started falling apart at the hotel, I asked him to come and cook for me and to cook for the boys. When he first started, everybody would be in the kitchen. They would all go and talk to him in the kitchen. And so then he said to me, he said, "Big brother, these guys have to stay out. I can't work." So we closed the door, so he took over the kitchen. And that kitchen is now his. And he doesn't really like help unless he really, really needs it. So a lot of people want to help him out, but the best way to help is to stay out here. So, Phirom was asking me more about how you go shopping. And I told him we used to shop the big supermarkets, but it was too expensive. So, Yeah. Before we did at the market, and but we have a big expense for that because we go to the market, we spend the big money to keep the food, all the food in the refrigerator, and we spend for 1 week for that. But now we make the daily shopping every morning. I go in the local market and buy all the stuff that I need to cook and prepare everything in the kitchen by myself. Especially meat, chicken, fish, and vegetable. Depend on the tuk-tuk boy
request or order the food that they want. Oh, hello. Hello, princess. Relation. ថ្ងៃទី21ដែលចេញហ្នឹងថ្ងៃសុក្រហ្នឹងប៉ុន្តែ I have my phone. I have ទៅមួយហ្នឹងថ្ងៃអាទិត្យ pod video edit this video doodle with me and my sister. And this video vlog go to temple back home. This video go to at home you. At my house? Yes, Oh my gosh. I do vlog go to, you know, I don't know see English. ខ្ញុំចង់បានកាមេរ៉ា ខ្ញុំចង់បានកាមេរ៉ាខ្ញុំចង់ edit តាមកាមេរ៉ាវិញ You went to the bathroom in my house. សូមទិញអាមួយម៉ាក់ក៏ត្រូវការលុយសងគេផងខ្ញុំក៏លក់ត្រូវចិត្តតែលុយហ្នឹងខ្ញុំមិនយកខ្លួនឯងខ្ញុំឲ្យតែគាត់តែអ្វីដែលខ្ញុំធ្វើ YouTube ហ្នឹងមិនមែនដើម្បីតែលុយគេខ្ញុំស្រឡាញ់ការកាត់តវីដេអូដូចខ្ញុំឃើញមកកាន់កាមេរ៉ានៅក្នុងចិត្តខ្ញុំស្រឡាញ់ចង់មកតែក៏មួយថ្ងៃណាមួយខ្ញុំមានកាមេរ៉ាថតដូចគេពេញលេង ទៅមកវាធ្វើការឃ្លាន ពងកបាយថ្ងៃច្បាក់ពេលប្រាវ giờ bọn ông đâu được không màyធ្វើការខ្ញុំឆ្លៀតពេលដែលខ្ញុំចេញពីកន្លែងមួយខ្ញុំទៅកន្លែងមួយដូច្នេះប្រាក់ខែដែលខ្ញុំបានសរុបទៅពីកន្លែងខ្ញុំបានតែ210ឯងដូច្នេះខ្ញុំទុយក្នុងគ្រួសារអត់គ្រប់ឯងខ្ញុំបែងតែកូនគួរ3នាក់ម្នាក់សិតតែ2 3មុខហើយនៅចំណាយប្រចាំថ្ងៃដូច្នេះអត់ខ្ញុំអត់មានចំណូលទេដូច្នេះក្នុងមួយខែខ្ញុំអត់មានលុយដាច់ខែលើរងចាំតែដាច់ខែលឹងគឺអស់គ្មានសល់ប៉ុន្តែខ្ញុំមានអារម្មណ៍ថាខ្ញុំមានភាពកក់ក្ដៅនៅកន្លែងនេះប៉ុន្តែពេលខ្លះខ្ញុំមានតែលុយចាក់សង់ឯងមានតែលុយចាក់សង់នាំកូនមកសាលារៀនតែខ្ញុំអត់មានមហូបទេតែថ្ងៃនេះខ្ញុំមានមហូបខ្ញុំមានកោហូបខ្ញុំអត់មានភ័យថាខ្លាចអត់មានមហូបហូបទៀតទេដោយសារតប៉ា Wendell និងបង Boren និងភ្ញៀវផ្សេងៗនេះក៏បានជួយឧបត្ថម្ភដល់ក្រុមគ្រួសារខ្ញុំនិងមិត្តភ័ក្តិផ្សេងៗនៅដែលមកយកនៅទីនេះហ៎បងខ្ញុំមានអារម្មណ៍ថាមានភាពកក់ក្ដៅចាសំខាន់ណាបងចាធូបងចាធូច្រើនមែនតើចាបំណុលបងពាក្យសម្ដីkiaបងវេទនាចានិយាយទៅបងអត់បានទេបងចាគេដូចគ្នាដែរណាចាអត់អីបងគាត់មិនមែនជាសាច់ឈាមយើងតែគាត់មានទឹកចិត្តជួយខ្មែរខ្ញុំមានអារម្មណ៍ថាខ្ញុំសប្បាយចិត្តពីមុនមកខ្ញុំមានម្ដាយធ្វើជួយប៉ុន្តែគាត់ថា
គិតជួយជាលុយពេលខ្វះខាតជាឈឺនៅកូវីដនេះក៏គិតជួយដែរចាគិតជួយជាមនុស្សក្នុងក្រុមនេះមកហូបនេះឯងចាគិតមិត្តភក្តិនឹងគ្នានេះឯងចាគាត់ក៏ជាម្ដាយដ៏ល្អម្ដាយធ្វើគាត់ជំនឿអាមេរិកដូចគ្នាគាត់ក៏ល្អដែរប៉ុន្តែគាត់ថាបញ្ហាចំពោះមុខគឺប្រឈមមុខវាច្រើនត្រង់ថាកូនត្រូវរៀនត្រូវចំណាយសាំងត្រូវចំណាយឲ្យកូនចាខ្ញុំ3នាក់បងរៀនទាំង3បងចំណាយសាំងបងហើយនឹងគោប្រចាំខែសម្រាប់កូនខ្ញុំនៅខេត្តសៀមរាបនេះឯងនៅស្រុកបាសាក់បាកូចាគេរួមនៅផ្ទះខ្ញុំគឺនៅវាលស្រែនៅអត់ឆ្ងាយអត់ជិតផ្សារឯនៅឆ្ងាយផ្សារក៏មុនកូវីដហើយបាត់តែខ្ញុំនៅជាពាក្យធនាគារមែនប៉ុន្តែខ្ញុំដោះព្រួយចាប្តីខ្ញុំក៏ជួយខ្លះខ្ញុំធ្វើការនៅហូតែលខ្ញុំធ្វើតែមួយវេនទេប៉ុន្តែខ្ញុំធ្វើព្រឹកតល្ងាចប៉ុន្តែខ្ញុំរកធីបបានខ្ញុំជួយទប់សាំងទប់កូនរៀននិងទប់កូនស៊ីដល់ពេលតកូវីដមកគេតលាក់ប្រាក់ខែនៅតែពាក់កណ្ដាលទេហើយខ្ញុំធ្វើតែកន្លះខែធ្វើមួយខែកន្លះខែដូច្នេះប្រាក់ខែខ្ញុំសម្រាប់កន្លះខែនោះគឺខ្ញុំវេឲ្យកូនខ្ញុំបងគូសម្រាប់ម្នាក់បាត់ហើយនៅផ្ទះដែលខ្ញុំធ្វើរាល់ព្រឹកនេះចេញពីម៉ោងចូលម៉ោង7ចេញម៉ោង2ខ្ញុំបន្តដល់ហូតែលនឹងប្រាក់ខែខ្ញុំពេញប៉ុន្តែពេញនោះគឺបែងទៅធនាគារខ្លះកូនស្រី2នាក់នោះគូខ្លះហើយនឹងសង់ប្រចាំថ្ងៃចាជួយច្រើនគាត់ជួយគ្រប់គាត់ជួយមែនថ្ងៃណាដេកនឹកឃើញគាត់ថាដូចធ្វើបន់ត្រូវដែលជួបគាត់ចាបងដេកថ្ងៃណាសក់ទឹកភ្នែកជាមួយប្តីបានថាប៉ាប្តីគាត់ថាមិនដែលជួបតាជួបប៉ាដូចជាឪពុកបកាដូចពីជាតិមុនអញ្ចឹងគាត់ដល់សម័យឃើញអញ្ចឹងអូពិបាកណាស់បងសង្ហាយសំបីតែយើងថ្ងៃណាលើធនាគារគេគិតលើរហូតខ្ញុំទៅលក់កៅអៅបានថ្ងៃណាខាតថ្ងៃណាចំណេញបងលើសគេឡើង4-5ថ្ងៃថ្ងៃណាមកទៅគេពិន័យយើងច្រើនគេលើកលែងយើងពេលកូវីដគេលើកលែងទេគឺមួយថ្ងៃដល់គេគិតមួយថ្ងៃដល់គេគិតហើយមិនយើងថាទៅថ្ងៃណាយើងលក់ដាច់ទេគេឈឺអីបានកូនអីឈឺបានតាគេក៏ជួយហើយលើខាងឈឺយូរហើយចង់ហាយទៅតែគាត់ថាពីមុនឃើញឈឺអីគាត់ជួយជាងវាពុកបកាទៀតជំនួសសេដ្ឋកិច្ចយើងទៅមានខ្លាំងណាស់ហើយបងសារពលរបស់គាត់ធ្វើចាមកយើងពីពួកយើងធ្វើប្រទេសណាចានិយាយទៅគាត់មានទឹកចិត្តគាត់យល់ពីអារម្មណ៍ខ្មែរអ្នកដែលគ្នាអត់ច្រើនយើងមានចង់អត់ទៅតែរោដែររោបងធ្វើការដែរបងប៉ុន្តែបងអត់មានជឿទុកធ្វើផ្សេងទៅចាមកចាកាប់មុនមានភ្ញៀវទៅយើងចិត្តតែសប្បាយចិត្តដល់ពេលលើដាច់ភ្ញៀវតាំងចូលកូវីដមកគាត់និយាយថាដើររកការងារបងកន្លែងណាក៏គេអត់ទទួលយើងដែរកន្លែងណាក៏អត់ទទួលយើងដែរគឺគេថាមានតែគេបញ្ឈប់ការងារដែរចាស់មុនតែពេលយើងដើររកការងារត្រឹមបានចិត្តចូលមួយឆ្នាំទៅបានប្រហែលថ្ងៃឯដែលគេហៅឲ្យយើងគេពឹងគេឲ្យគេរកគេអ្នកស្គាល់ទេបានឲ្យទៅធ្វើបើអត់ទៅធ្វើទេអត់មានប្រាក់ខែឲ្យថ្លៃផ្ទះហើយបងធនាគារចាខ្ញុំនៅសៀមរាបហ្នឹងឯងពីមុននៅកំពង់ក្ដីចាមកនៅសៀមរាបពេលដែលប្តីខ្ញុំដឹកភ្ញៀវហ្នឹងគាត់មកនៅសៀមរាបរហូតបានប្រហែលឆ្នាំក៏រត់ទៅចាក្នុងគ្រួសារខ្ញុំរត់ទប់គ្នាទៅបានហូបបានបេះណោះដល់ពេលចាប់ផ្ដើមកូវីដភ្លាមមកគឺសេដ្ឋកិច្ចធ្លាក់ចុះទាំងអស់លុយក៏អត់អីក៏អត់បានតាគាត់ប៉ាគាត់ជួយថ្លៃទៀតឲ្យជាមហូបអីចឹងទៅគ្រឿងក្រោយជាអង្គចឹងទៅជួនកាលផ្ដល់លុយទៅចាបងពេលខ្លះគាត់ដេកអត់ទាន់បានជួបគាត់ពេលខ្លះក្នុងគ្រួសារយើងអត់មានអង្គទេអត់មានដែរប៉ុន្តែយើងស្រាប់ដាំតែបានតែពេលល្ងាចចុះពេលព្រឹកពេលថ្ងៃដល់ពេលឥឡូវបានជួបគាត់យើងមានកោហូប
យើងមានមហូបហូបយើងមានគ្រឿងទេសសម្រាប់ពេលដែលអត់បានមហូបយើងមានអានោះសម្រាប់ធ្វើសម្រាប់លីងសម្រាប់អីផ្សេងដែលយើងអាចធ្វើបានខ្ញុំមានអារម្មណ៍ថាគាត់ដែលគាត់ជួយយើងវាដូចជួយច្រើនកាលពីមុនខ្ញុំអត់ដែលមានគ្រឿងទេសទាំងទេសច្រើនទេគឺពេលដែលខ្ញុំត្រូវការធ្វើគឺខ្ញុំត្រួតតែទិញ500 1000បានត្រឹមតែមកធ្វើអស់ហើយស្អែកឡើងគឺទិញទៀតតែពេលនេះពេលដែលខ្ញុំអត់មហូបឬអត់អង្គខ្ញុំតែមកប្រាប់បងបូរិនពេលដែលខ្ញុំអត់អានេះអត់អានោះខ្ញុំសុំគាត់បងបូរិនអត់ដែលចិត្តអាក្រក់អីគាត់ចិត្តល្អគាត់តែងឲ្យទៅយកហើយបិទតទៅដល់ថ្ងៃយកក៏ដោយគាត់យល់គាត់ដឹងតែអត់គាត់ឲ្យទៅយកហូបទៅពេលចោះពេលដែលខ្ញុំគាត់ឲ្យខ្ញុំមានអារម្មណ៍ថាខ្ញុំចង់យំទៅយកដែលខ្លួនឯងកំពុងតែអត់ហើយថាមិនសុំគាត់ឲ្យកំពុងតែយើងអត់ចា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 តុបអត់ចាប់អីបងពេលដែលយើងកំពុងអត់ចាខ្ញុំមួយថ្ងៃសុំបីតកូនទៅរៀនថ្ងៃណាគ្នាមានលុយទៅរៀនទេមុខនឹងជូរតែ2000ណារលុយចាក់សាំងឲ្យកូនទៅរៀនតែ1000ក៏អត់បានដែរសួរកូនតែដេញប៉ាធ្វើការហ្នឹងហើយកូនក៏3មានប្រាប់ពេលនៅក្នុងក្បូបនោះទៅចាក់សាំងមិនសម1000ខ្ញុំតែខ្ញុំសប្បាយចិត្តពេលបាត់តែខ្ញុំអត់មានលុយនៅក្នុងគ្រួសារច្រើន5000ប៉ុន្តែខ្ញុំសប្បាយចិត្តខ្ញុំត្រូវមកខ្ញុំយកមកហូបបាត់ហូបមានកោហូបហើយបាត់តែពេលខ្លះយើងពិបាកនៅក្នុងគ្រួសារផ្សេងក៏ដោយប៉ុន្តែគាត់ថាសប្បាយចិត្តទៅមានបាយដាំបាយមានហូបមានអីហូបនោះ